ឆៃ បាទ។ អឺខ្ញុំឃើញមួយថ្ងៃធ្វើការដូចហត់ដល់ហើយមែនយ៉ាងហ្នឹងអញ្ចឹងថ្ងៃហ្នឹងមួយថ្ងៃសម្រាប់ខ្លះទៅឲ្យកុំធ្វើការតាំងតាំងពេក។ មែនទេបង? ចា។ ឆៃខ្ញុំឃើញមួយអញធ្វើការយូរហើយប៉ុន្តែនៅស្លឹងមើលមេឃតែប្រយ័ត្នតែថ្ងៃណាមួយមេឃបាក់មកសង្កត់លើទៅបើតែមេឃខ្លាំងមកជួយឆែកមើលកំពីបន្តិចមកថ្ងៃហ្នឹងអត់ដឹងតែកើតអីអត់សូវដើរសោះ។ បានម៉ាឡាមេឃមិនងាយធ្លាក់មកសង្កត់ខ្ញុំទេព្រោះថារាល់ថ្ងៃខ្ញុំសម្ពាធការងារច្រើនជាងសម្ពាធមេឃទៅទៀតហើយម៉ាស៊ីន print មិនមែនខូចទេមកពីផ្លេចដោតដូចវាដូចដែរម៉ាឡាផ្លេចថាថ្ងៃហ្នឹងជាថ្ងៃសៅរ៍ហើយយើងត្រូវឈប់សម្រាកកន្លះថ្ងៃ។ ក្មេងសម័យនេះចេះដឹងជាងចាស់ទុំទៀត។ សាប៊ូកក់សក់ Star Care នាំចូលពីប្រទេសអង់គ្លេសផ្កាឈូកព្យាបាលសក់ខូចពណ៌ខៀវព្យាបាលសក់ឡើងប្រេងពណ៌លឿងព្យាបាលសក់អង្គែពណ៌ស្វាយព្យាបាលសក់ជ្រុះទំនុកចិត្តសម្រាប់អ្នកប្រើប្រាស់។